ចង្វាក់ភ្លេងដែលបងប្អូនបានស្ដាប់នេះគឺជាចង្វាក់ភ្លេងបែប ថ្មីថ្មីនេះភ័យផ្លូវការសម្ដេចបវរធិបតីហ៊ុនម៉ាណែតបានចេញសារផ្សព្វផ្សាយទាំងព្រឹកព្រលឹមដែលមានខ្លឹមសារថាក្រុមរយៈពេលថ្មីៗនេះឃើញមានការបង្ហោះតាមបណ្ដាញសង្គមមួយចំនួនពាក់ព័ន្ធនឹងសកម្មភាពរបស់ប្រជាពលរដ្ឋជាពិសេសក្មួយៗយុវជននិងកុមារធ្វើសកម្មភាពរួមលេងតាមដងផ្លូវទៅតាមចង្វាក់ស៊ីផ្លេបែបភ្លេងរថយន្តធំៗដែលសកម្មភាពរួមលេងនេះធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់នៅតាមដងផ្លូវក
ានេះដែរកម្លាំងសមត្ថកិច្ចតាមបណ្ដាខេត្តមួយចំនួនបានចាត់វិធានការដោយបានធ្វើការណែនាំឲ្យអ្នកបើកបររថយន្តធំដោះស៊ីផ្លេខុសលក្ខណៈបច្ចេកទេសចេញនិងធ្វើការផ្លាស់ប្ដូរស៊ីផ្លេវិញព្រមទាំងណែនាំដល់ក្មួយៗឲ្យបញ្ឈប់សកម្មភាពនេះប៉ុន្តែវិធានការនេះហាក់នៅមិនទាន់គ្រប់គ្រាន់នៅឡើយទេដើម្បីឲ្យការអនុវត្តវិធានការនេះកាន់តែមានប្រសិទ្ធភាពនិងកាន់តែទូលំទូលាយខ្ញុំសូមណែនាំដល់ក្រសួងសាធារណការនិងដឹកជញ្ជូនអគ្គស្នងការដ្ឋាននគរបាលជាតិអាជ្ញាធររាជធានីខេត្តនិងស្នងការដ្ឋាននគរបាលរាជធានីខេត្តធ្វើការសហការគ្នាត្រួតពិនិត្យនិងធ្វើការណែនាំពាក់ព័ន្ធនឹងលក្ខណៈបច្ចេកទេសស៊ីផ្លេរថយន្តដើម្បីទប់ស្កាត់ភាពអនាធិបតេយ្យតាមដងផ្លូវសាធារណៈជាពិសេសខ្ញុំសូមប្រកល់ភារកិច្ចជូនគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌធ្វើការណែនាំនិងចាត់វិធានការឲ្យបានតឹងរឹងដើម្បីទប់ស្កាត់សកម្មភាពអនាធិបតេយ្យដែលប៉ះពាល់ដល់សន្តិភាពនៅតាមដងផ្លូវសាធារណៈនិងអាចបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋជាមួយគ្នានេះខ្ញុំសូមអំពាវនាវដល់ក្រុមហ៊ុនដឹកជញ្ជូនព្រមទាំងប្អូនប្អូននិងក្មួយក្មួយដែលជាអ្នកបើកបររថយន្តធំធំត្រូវដាក់ស៊ីផ្លេឲ្យបានត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសដែលក្រសួងសាធារណការនិងដឹកជញ្ជូនបានណែនាំនិងជៀសវាងការប្រើប្រាស់ស៊ីផ្លេដែលនាំឲ្យមានការលើកទឹកចិត្តដល់ប្រជាពលរដ្ឋជាពិសេសក្មួយក្មួយធ្វើសកម្មភាពរួមលេងតាមដងផ្លូវជាចុងក្រោយខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋជាពិសេសក្មួយក្មួយសូមបញ្ឈប់សកម្មភាពរួមលេងតាមដងផ្លូវតាមចង្វាក់ស៊ីផ្លេភ្លេងរថយន្តធំៗជីវៀងគ្រោះថ្នាក់និងបង្កអនាធិបតេយ្យតាមដងផ្លូវហើយក៏សូមអាណាព្យាបាលចូលរួមសកម្មនិងធ្វើការណែនាំដល់ក្មួយៗឲ្យបញ្ឈប់សកម្មភាពរួមលេងតាមដងផ្លូវនេះ